បងប្អូនដែលមានបញ្ហាកាពះពោះវៀនរោគស្ត្រីធ្លាក់សពិបាកក្នុងការបាត់ជើងសម្រាប់អត់លក់ចុកដៃចុកជើងឡើងជាតិអាស៊ីតទឹកនោមផ្អែមលើឈាមខ្វះគ្រាប់ឈាមក្រហមអាសាកោខ្យល់ធ្វើការងារឆាប់ហត់កុំភ្លេចប្រើសារាយសមុទ្រស្វីរ៉ូណានេះចាប្រើបានទាំងចាស់ទាំងក្មេងសុខភាពទូទៅឈឺមិនឈឺគឺប្រើបានណាចាស្រឡាញ់សុខភាពត្រូវចេះថែទាំការពារទប់ស្កាត់មុនចាបងប្អូនគាត់ចង់ប្រើដើម្បីថែទាំសុខភាពមិនឈឺទេតែគាត់ប្រើឲ្យសុខភាពគាត់ល្អរឹងមាំគឺប្រើបានចាប្រើបានទាំងចាស់ទាំងក្មេងទាំងស្ត្រីមានផ្ទៃពោះនិងបើដោះកូនគឺប្រើបានគ្រប់សុខភាពគ្រប់វ័យទាំងអស់បងប្អូនដែលមានជំងឺទូទៅដែលខ្ញុំបានរៀបរាប់តាមពីដុំសាច់ដុំគីចាដុំសាច់ដុំគីរោគស្ត្រីធ្លាក់សល់ទំនោរផ្អែមលើឈាមអាសាកោខ្យល់ហើយហត់អស់កម្លាំងខ្វះគាត់ឈាមក្រហមចាញ៉ាំឲ្យដូចជាខួរក្បាលគាត់មានការចងចាំល្អយីទៅប្រព័ន្ធរាងកាយដែលខ្សោយនោះគឺប្រើស្វីរ៉ូណានេះក៏ល្អណាស់ចាបងប្អូនអាចសាកល្បងមកចាប់ពី1កំប៉ុងចាបងប្អូនក៏ទិញ1កំប៉ុងមាន500គ្រាប់នេះ20ដុល្លារទិញ2កំប៉ុងថែមជូន1ណាអញ្ចឹង3កំប៉ុង1500គ្រាប់អស់ទៅ40ដុល្លារទេសម្រាប់បងប្អូនយកដល់3000គ្រាប់75ដុល្លារគឺគាត់ហូបបានកន្លះឆ្នាំ6000គ្រាប់140ដុល្លារគឺគាត់ហូបបានមួយឆ្នាំពេញណាចាសម្រាប់1500គ្រាប់40ដុល្លារនេះគឺគាត់ប្រាក់បាន3ខែបើសិនជាបងប្អូនគាត់ចាយកមកកំប៉ុង500គ្រាប់នេះតម្លៃ20ដុល្លារណាចាអញ្ចឹងបងប្អូនដែលចង់ប្រើប្រាស់ផលិតផលដែលធម្មជាតិមិនមានផលប៉ះពាល់ដល់សុខភាពចាគឺធម្មជាតិដោយសារសម្បត្តិស្វីរ៉ូណានេះចាមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលចាប្រើឲ្យគឺល្អចាអ្នកដែលគាត់ទិញយកទៅប្រើគាត់ធ្វើការឆាប់ហត់អាសាកោខ្យល់គាត់ប្រើទៅគឺគាត់មានកម្លាំងកាហាយអត់កោខ្យល់ទៀតទេក្រៅពីប្រើនឹងសុខភាពគឺគាត់ទិញយកទៅលក់អ្នកដែលចង់ខ្លាចជាសមាជិកលក់បន្តពីខាងក្រុមហ៊ុនគាត់នឹងមានឱកាសរកប្រាក់ចំណូលបានច្រើនពីខាងក្រុមហ៊ុនណាចាចាប់អារម្មណ៍សូមបងប្អូនតំណងលេខទូរស័ព្ទក្រុមហ៊ុនឬក៏ឆាប់ចូលផេកដើម្បីពិគ្រោះពីសុខភាពបន្ថែមទៀតណាបងប្អូននៅខេត្តក៏អាចទិញបានដែរ